មួយទៀត ពេលបានឃើញពីឃើញទៅស្អាត ចាំសើចដល់អញ លេកមួនេះកតា បាទយើងសូមនមស្ការថ្វាយបង្គំប្រជុំ3នៃប្រតនត្រ័យដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមនមស្ការព្រះថេរៈគ្រប់ព្រះអង្គគ្រប់លំដាប់ថ្នាក់ទាំងអស់ជាពិសេសព្រះមហាថេរៈព្រះថេរៈគ្រប់ព្រះអង្គនៅក្នុងទឹកដីខេត្តឧត្តរមានជ័យដោយសេចក្តីគោរពសូមចម្រើនពរញាតិញោមគ្រប់គ្នាថ្ងៃនេះអឺខ្ញុំគណៈអាត្មាភាពភិក្ខុទេពវង្សាជាព្រះចៅអធិការអង្គថ្មីឬក៏យើងហៅនិយាយខ្លីថាលោកគ្រូថ្មីលោកគ្រូវត្តយើងវត្តខ្ទុំ វត្តព្រឹក្សារាមខ្ទុំលោកគ្រូថ្មីដែលជំនួសពីលោកអៅអានដែលលោកអៅគាត់ចាស់ទៅហើយក៏គាត់បានផ្ទេរការងារប្រគេនខ្ញុំគណៈអាត្មាភាពចឹងញាតិញោមមួយចំនួនក៏នៅមិនទាន់បានស្គាល់អាត្មាភាពនៅឡើយទេថ្ងៃនេះបានឃើញហើយតាមរយៈកាមេរ៉ាវីដេអូចឹងតទៅទៀតគឺខ្ញុំគណៈអាត្មាភាពនេះនឹងបានរៀបរាប់អំពីកិច្ចការងារផ្សេងៗនៅក្នុងវត្តព្រឹក្សារាមខ្ទុំនេះហើយនឹងកម្មវិធីដែលត្រូវកើតឡើងនៅពេលខាងមុខ ថ្ងៃមុនញោមទាំងគាត់បានរៀបចំពីការរៀបចំសង្ក្រានអញ្ចឹងសង្ក្រាននេះវាជាធម្មតាវាមានគ្រប់ទីកន្លែងទាំងអស់ហើយយើងនិយាយក្នុងន័យនេះគឺក្នុងស្រុកខ្មែរយើងគឺគ្រប់វត្តអារាមទាំងអស់ហើយវត្តខ្ទុំយើងក៏ជាវត្តមួយក្នុងចំណោមនៃវត្តទាំងអស់ជាវត្តពុទ្ធសាសនាមួយនៅក្នុងដែនកម្ពុជាក៏បានរៀបចំសង្ក្រានផងដែរពីដើមពីដើមមកគឺថាមិនសូវមានការរៀបចំអីជ្រៅជ្រះហូរហែចឹងទេដល់ពេលឥឡូវនេះអាត្មាក៏គិតថា អឺនឹងរៀបចំឲ្យបានស្អាតបន្តិចព្រោះវត្តយើងកាលយើងមើលទៅឃើញដូចអត់សូវតំណងវាប្រោយើងនិយាយភាសាស្រុកយើងថាប្រោមិនសូវស្អាតឥឡូវនេះនឹងបានចាត់ចែងរៀបចំដឹកនាំភិក្ខុសង្ឃរៀបចំអឺលក្ខណៈទទួលទេវរាឆ្នាំថ្មីសង្ក្រានគឺមានរៀបចំដូចជាអឺចងកណាត់ចងទួងរៀបភ្លើងរៀបផ្កាអីហែមានទងហើយចឹងតែកន្លែងខ្លងទ្វារនេះបើយើងនិយាយធម្មតាគេហៅថាខ្លងទ្វារសង្ក្រានហើយខ្លងទ្វារសង្ក្រាននេះវត្តផ្សេងក៏មានដែរគាត់តែវត្តខ្លះគេធ្វើតូចវត្តខ្លះធ្វើធំទៅតាមលទ្ធភាពនិងសមត្ថភាពទៅតាមវត្តទៅវត្តខ្លះគេធ្វើឡើងស្អាតចឹងទៅវត្តយើងនេះក៏អាត្មាធ្វើខាងក្រោមនេះធ្វើស៊ីម៉ង់ប្រសរដើមត្នោតគ្រឿងលើដែកប្រក់ស្បូវហើយមានចងបូកណាត់ណាបូកណាត់នេះដូចញាតិញោមឃើញអានេះចងបូកណាត់នេះបូនេះបើយើងនិយាយធម្មតាគេហៅបូនិស័យនឹងសម្រាប់ថាពេលណាដែលកូនចៅមកលេងបុណ្យសង្ក្រាន្តចូលឆ្នាំហ្នឹងកូនចៅម្នាក់ឯងក្តីជាគូសង្សារក្តីយើងអាចសរសេរឈ្មោះយើងនៅកន្លែងនេះហើយគូសង្សារចឹងមកហើយចងថ្វាយព្រះអញ្ចឹងទៅអ្នកឃើញយើងយូរនេះញាតិញោមក៏ចូលប្រសង់អីក៏ដោយញាតិញោមក៏ដោយចូលថ្វាយគេហៅថាថ្វាយព្រះគឺជាពុទ្ធបូជាយើងនិយាយក្នុងធម៌ព្រះថាពុទ្ធបូជាមហាតិជោការបូជាពុទ្ធមានដូចជាច្រើនធម្មបូជាមហាបញ្ញោការបូជាពធមានបញ្ញាសង្ឃបូជាមហាតនំការបូជាប្រសង់មានទ្រព្យចឹងហើយបូនេះហៅថាបូនិស័យបូជាដល់ព្រះពុទ្ធជាម្ចាស់ក្នុងថ្ងៃសង្ក្រាន្តញាតិញោមកូនចៅអញ្ជើញមកទៅមកលេងក្នុងវត្តខ្ទុំយើងសប្បាយជាងមុនមុនយ៉ាងណានោះចាំកូនចៅលោកមើលឃើញដោយខ្លួនឯងដោយការរៀបចំក៏អាត្មាជាមួយនឹងព្រះសង្ឃក្នុងអង្គអាត្មាបានតែបជាទេហើយនឹងចេញមកហើយអង្គភិក្ខុសាមណេរក៏លោកខំប្រឹងទាំងយប់ទាំងថ្ងៃដើម្បីរៀបចំវត្តយើងលោកតាលោកឪទាំងអស់អង្គនឹងរៀបចំដើម្បីឲ្យបានសប្បាយជាលក្ខណៈបុណ្យជាតិផងបុណ្យសាសនាផងជាបុណ្យកុសលរបស់ញាតិញោមផងអញ្ចឹងសូមកូនចៅទាំងអស់ញោមញាតិក្នុងទឹកដីខ្ទុំយើងអឺមានភូមិជាច្រើននៅក្នុងសង្កាត់កូនក្រៀលយើងនេះសូមលោកអ្នកអញ្ជើញមកលេងកំសាន្តនៅក្នុងវត្តរបស់យើងបានច្រើនក្នុងកម្មវិធីសង្ក្រាន្តនេះញោមណានឹងថ្ងៃមកលេងឲ្យច្រើនមកហើយការរៀបចំសិល្បៈការលេងស្ទើរួមកំសាន្តនេះក៏អាត្មានឹងព្យាយាមដឹកនាំញាតិញោមលោកអាចារ្យលោកកម្មការទាំងអស់នឹងបានដឹកនាំមករៀបចំឲ្យសប្បាយដើម្បីសប្បាយទាំងកូនចៅទាំងអស់គ្នាហ្នឹងហើយមានកម្មវិធីពូននំសាច់អីអឺស្រង់ព្រះចង្ហាន់ប្រសង់រាប់បាតអីហោហែច្រើនណាស់ហើយតាមប្រពៃណីដែលយើងធ្លាប់មានកន្លងមកសូមកូនចៅកន្លោះកមុំអីទាំងអស់បាទសប្បាយសកាលលោកអញ្ជើញមកលេងច្រើនណាញោមណាហ្នឹងហើយសប្បាយទាំងអស់គ្នាចង់រួមលេងទាំងយប់ទាំងថ្ងៃក៏អញ្ជើញមកតាមសប្បាយហើយក៏មុនចូលឆ្នាំនេះផងដែរប៉ុណ្ណាបើយើងគិតពីចូលឆ្នាំចូលឆ្នាំថ្ងៃទី14ញោមថ្ងៃទី14យើងចូលឆ្នាំតែមុនចូលឆ្នាំនេះផងដែរនៅក្នុងវត្តយើងមានកម្មវិធីបុណ្យបួស100អង្គផងបងអាត្មាហ្នឹងជាម្ចាស់បុណ្យអាត្មាជាម្ចាស់បុណ្យចំណាយបច្ច័យចំណាយថវិកាដើម្បីរៀបចំកម្មវិធីបុណ្យបួស100អង្គនៅក្នុងវត្តខ្ទុំរបស់យើងហើយក្រៅពីនោះទៀតមានព្រះសង្ឃជាព្រះចៅអធិការតាមបណ្ដាវត្តនានាលោកជាគុណសិស្សគុណគុណរបស់អាត្មាក៏លោកបានជួយឧបត្ថម្ភអាត្មាជាស្បង់ជាពោសម្ភារៈសម្រាប់ត្រូវទ្រង់ក្នុងកម្មវិធីបុណ្យបួសហើយញាតិញោមពុទ្ធបរិស័ទលោកមានសទ្ធាជ្រះថ្លាចង់បួសក៏អញ្ជើញមកបួសតែ5ថ្ងៃទេប៉ុណ្ណាញោមណាបួសថ្ងៃទី6បងថ្ងៃទី6ខែ4ថ្ងៃទី6កោសក់ថ្ងៃទី7បួសបង ហើយថ្ងៃទី11សឹកវិញយើងបួសតែ4យប់5ថ្ងៃប៉ុណ្អឺ5យប់6ថ្ងៃតែប៉ុណ្្នឹងទេបងហើយសម្រាប់កម្មវិធីខ្លីនេះដោយសារអាត្មាគិតថាសិស្សសាលានឹងសម្រាប់រៀនអញ្ចឹងក៏យកកម្មវិធីនេះមកបួសដើម្បីអប់រំសិលធម៌ពុទ្ធសាសនាញាតិញោមណាចង់ពេញភិក្ខុក៏អញ្ជើញញាតិញោមណាចង់បួសជាសាមណេរក៏អញ្ជើញតាមសទ្ធាចេតនាហើយថវិកាអត់បានទទួលយកទេហើយញោមកុំសួរថាលោកតាបួសនឹងយកលុយប៉ុន្មានអត់យកទេគឺអាត្មាចំណាយទាំងអស់ដើម្បីរៀបចំកម្មវិធីអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយលោកចូលរួមអនុមោទនាបំបួសកូនបំបួសចៅហ្នឹងញោមណាប៉ុណ្្នឹងហើយឲ្យបានច្រើនកុះកនៅក្នុងវត្តព្រឹក្សារាមខ្ទុំរបស់យើងឲ្យសប្បាយកក្រឹកកក្រែងទាំងកូនក្មេងទាំងចាស់ទាំងអស់គ្នាដើម្បីអនុមោទនាសទ្ធាចេះថ្លានៅក្នុងវត្តយើងឲ្យចម្រើនរុងរឿងចាប់ពីពេលនេះតរៀងទៅព្រោះណាសូមញាតិញោមកូនចៅទាំងអស់លោកអនុមោទនាឲ្យចុះឈ្មោះបួសបន្តបន្តទៅញោមណាហ្នឹងហើយថ្ងៃទី6ថ្ងៃទី6ទី6 7 8 9 10 11ព្រោះរយៈកាល5យប់6ថ្ងៃនេះកម្មវិធីបុណ្យបួសរបស់យើងចូលឆ្នាំផងដែរព្រោះសូមអនុមោទនាសាធុ។